អារនសុស្ដីទស្សនកជនក្នុងប្រិមត្តសាព័រមានគោកត្រ াগ នជីទីមេត្រីថ្ងៃនេះថ្ងៃ29ខែបុស្ឆ្នាំថោបញ្ញតសាពុទ្ធសករាជ2567ត្រូវថ្ងៃទី3ខែកុម្ភៈឆ្នាំ2024អ្នកខ្ញុំរះស្មីសូមជួមឯកការព័រមានដូចតទៅព័រមានជាតិសម្្រាច់ឃុំខ្លួនបរោះ3នាក់ដែលកំរាមកំហែងយកប្រាក់ប្រជាពលរដ្ឋដាក់ពន្ធនាគារជាបណ្ដោះអាសន្នហើយបង្ក្រាបនិងខាត់ខ្លួនជនសង្ស័យចំនួន4នាក់ ព្រមទាំងរឹបអូសគ្រឿងញៀនជាង10គីឡូក្រាមតកម្មភាពក្រុមឈ្មួញលីះដឹកទៅប្រទេសវៀតណាមបំផ្លាញទាំងថនធានចុលលផលរួមទាំងផ្លូវខណលបរិមានអន្តរជាតិអតីតនាយករដ្ឋមន្ត្រីណាចិបរាស័កទទួលបានការសម្ راض ទៅប៉េកាំងដាឡកូរ៉េខាងជើងបាញ់មីស៊ីលសាឡបងអន្តរជាតិ4លើក្នុងមួយសប្តាហ៍ចិនីជួរព្រីមខេមបូឌានាំចូលពីបារតេមានគុណភាពខ្ពស់ប្រប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័ទ្មតាមបែបសម័យ នឹងបូរាណបង្កើនភាពល្អប្រណិតថ្លៃធូរដល់គេហដ្ឋាននីមួយៗតាមការចង់បានព្រីជរ PU របស់ក្រុមហ៊ុន Prime Cambodia គឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាប័ទ្មសម្រាប់គេហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទាក់ទងតាមលេខទូរស័ព្ទ088 92 49 392នៅ មួយខ្សែទៀត012 46 56 92ព័ត៌មានជាតិសម្ដេចឃុំខ្លួនបរិប3នាក់ដែលកំរាមកំហែងយកប្រាក់ពលរដ្ឋដាក់ពន្ធនាគារជាបណ្ដោះអាសន្នហើយតឡការសម្ដេចឃុំខ្លួនជាងខ្លាំង3នាក់ដែលពូកែខាងកំរាមយកប្រាក់ពីប្រជាពលរដ្ឋក្នុងនោះមានប៉ូលីសប៉ោះនគរបាលរដ្ឋបាលស្ដើងមានជ័យ3ម្នាក់រួមទាំងប៉ពួកខ្លាញ់មឡំធ្វើជាប្រជាការពី2នាក់ដោយចោតពីបទកំហែងយកនិង បົດជាតិច្រែកដោយខុសច្បាប់ក្នុងមុខងារសាធារណៈសូមបញ្ជាក់ថានីព្រឹកថ្ងៃទី30ខែមករាឆ្នាំ2024អ្នកនាំពីនៅក្នុងស្នងការដ្ឋាននគរបាលរិទ្ធិនីភ្នំពេញសូមបំភ្លឺជូនសាធារណជនមេត្តាជ្រាបថាករណីយុវជន5នាក់ដែលបានបដិវត្តបសម្ភាសជាមួយអ្នកសារព័ត៌មាននៅលើបណ្ដាញសង្គមកាលពីថ្ងៃទី25ខែមករាឆ្នាំ2024កន្លងទៅដោយចោទប្រកាន់ថាមានសម្បត្តិគៀបយកលុយ នៅចំណុចប្រេងអ៊ីនធឺណេតេឡាលូ5ផ្លូវវិញស្រេងភូមិតំណាក់ធំ5សង្កាត់សឹងមានជ័យ3ខណ្ឌមានជ័យករណីនេះដោយអនុវត្តតាមប័ណ្ណបញ្ជីរបស់លោកឧកញ៉ាសេនីឯកជួនណរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញកំឡាងការិយាល័យនគរបាលព្រំត្តរកម្រិតស្រាលរាជធានីភ្នំពេញសហការជាមួយកម្លាំងអធិការដ្ឋាននគរបាលខណ្ឌមានជ័យធ្វើការស្រាវជ្រាវត្រួតពិនិត្យកន្លែងកាត់និងប្រមូលវត្ថុតាងតាម កាមេរ៉ាសុវត្ថិភាពនឹងតាមការស ax សួរពីយុវជនโรงគ្រូបានខត់ខ្លួនមន្ត្រីប៉ុស្តិ៍កោបាលរដ្ឋបាលសង្កេមជ័យ3នៃអធិការដ្ឋានកោបាលខណ្ឌមានជ័យម្នេញរួមនឹងប្រជាការីចំនួន2នាក់ទៀតពីប័តកំផែងយកប្រាក់ជនត្រូវការចោតចំនួន3នាក់មានមួយឈ្មោះនាងវណ្នីហៅប៉ាន់នីភេទប្រុសជនជាតិខ្មែរពីរឈ្មោះកឹមសុខាហៅហង13ភេទប្រុសជនជាតិខ្មែរ3អនុសេនីឯកព្រំវណ្ណរឿនជាមន្ត្រី ឯ <OR> ប៉ោះនគរបាររដ្ឋបាលស្ទឹងមានជ័យ3បច្ចុប្បន្នជនត្រូវការត្រូវបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារជាបណ្ដោះអាសន្នហើយរីកាពីខ្ញុំបាទសុផាតុគិតកូហ្វីអេនធីមានលក់អាហារអាហារស្រំរងនិងពេទ្យជ្ជជាច្រើនមុខក្នុងការផ្តល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងតុគិតកូហ្វីអេនធីយើងខ្ញុំ ចាប់បາງពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅសុំទំនាក់ទំនងលេខទូរស័ព្ទ093 597 168បរមីជាតិបងក្រាមនឹងខាត់ខ្លួនជូន fscanf ចំនួន4នាក់ព្រមទាំងរឹបអូសគ្រឿងញៀនជាង10គីឡូក្រាម គំឡាំងនគរបាលនៃមន្ទីរប្រឆាំងគ្រឿងញៀនបានដឹងនៅរសៀលថ្ងៃទី2ខែកុម្ភៈឆ្នាំ2024ថាកម្លាំងជំនាញបានចော့ស្រាយជ្រាវរហូតឈានដល់ការបង្រ្កាបករណីគ្រឿងញៀននឹងខុតខ្លួនជនសង្ស័យចំនួន4នាក់និងរពអុកគ្រឿងញៀនជាង10គីឡូក្រាមក្នុងរេតទីនេះភ្នំពេញដោយអនុវត្តតាមបញ្ជារបស់នាយឧត្តមសេនីយ៍សោថេតអគ្គស្នងការនគរបាលជាតិលោកនាយឧត្តមសេនីយ៍ម៉ាក់ជីតូនិងលោកឧត្តមសេនីយ៍ឯកព្រំសន្ទោអគ្គស្នងការរងទទួលផែនប្រឆាំងបទល្មើសគ្រឿងញៀន ក្រុមការងារដឹកនាំផ្ទាល់របស់អាយ៉ដាំអ៊ូដាំស្នេយឯកខឹងសារ៉ាត់នាយកមន្ទីរប្រឆាំងបដិល្មើសគ្រោះញៀននៅថ្ងៃទី30ខែមករាឆ្នាំ2024វេលាម៉ោង20:15នាទីកម្លាំងជំនាញក1នៃមន្ទីរប្រឆាំងបដិល្មើសគ្រោះញៀនដឹកនាំដោយឧត្តមសេនីយ៍ឯកខឹងសារ៉ាត់នាយកមន្ទីរលោកឧត្តមសេនីយ៍ត្រីពុតសុនរក្ខ្សមីនាយករងមន្ទីរនិងវរៈស្នេយឯកកងសីវឌ្ឍនានាយកការិយាល័យ មានការចូលរួមពីកម្លាំងជំនាញរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដែលមានការដឹកនាំស្រមោចស្រួរដោយលោកប្លង់សផលប្រិយឫញ្ញារងនៅក្នុងឯកសារអមស្លានដំងរាជធានីភ្នំពេញបានធ្វើការស្រាវជ្រាវបង្ក្រាបនៅចំណុច4កោដៅផ្សេងគ្នាកោដៅទី1នៅសង្កាត់គំបូលខណ្ឌគំបូលរាជធានីភ្នំពេញលទ្ធផលខតជនសង្ស័យម្នាក់ឈ្មោះខាត់សុវត្ថិភេទប្រុសអាយុ35ឆ្នាំជនជាតិខ្មែរបទល្មើសចាប់យកនៅบ้าน សារធាតុញៀនចំនួនប្រភេទ MDMA សរុបចំនួន300កញ្ចប់ទម្ងន់2621.10ក្រាមនៅម្តោកង31គ្រឿងគូដៅទី2នៅវិលៀមម៉ៅ21និង10នីតិបន្ទប់ជួលលេខ8ផ្លូវលំភូមិតាសេកសង្កាត់កំបូលខណ្ឌកំបូលរេធនីភ្នំពេញលទ្ធផលខត់ជនសង្ស័យម្នាក់ឈ្មោះច័ន្ទសុភ័ក្រเพศស្រីអាយុ30ឆ្នាំជនចិត្តខ្មែរវត្ថុតាងចាប់យកនៅบ้านសារធាតុញៀនចំនួន873កញ្ចប់ទម្ងន់7640 5.93กรัมនៅម៉ូតូ1គ្រឿងកោដៅទី3វិលមក22និង30នាទីក្បែរផ្សារសូរិយាសង្កាត់ផ្សារថ្មី1 ខណ្ឌននពេញរេធនីភ្នំពេញលទ្ធផលខត់ជនសង្ស័យម្នាក់ឈ្មោះវ៉ាន់សុធិរេតភេទប្រុសអាយុ29ឆ្នាំជនជាតិខ្មែរគោដៅទី4វិលីមាម៉ោង23:30នាទីបែររវងមូលនាងមឆាសង្កាត់ច្រួយចង្វាខណ្ឌច្រួយចង្វារេធនីភ្នំពេញលទ្ធផលខត់ជនសង្ស័យម្នាក់ឈ្មោះសុកយ៉ាងភេទប្រុសអាយុ24ឆ្នាំជនជាតិវៀតណាមវត្ថុតាងចាប់យកបែរម៉ូតូចំនួន1គ្រឿងសរុបសារធាតុញៀនប្រភេទ MDMA ចំនួន1173កញ្ចប់ទម្ងន់1267.3ក្រាមសារពសារធាតុប្រភេទ MDMA ចំនួន1173កញ្ចប់ទម្ងន់1267.3ក្រាមបច្ចុប្បន្នជនសង្ស័យនឹងវត្ថុតាងចាប់យកបានត្រូវសមាជិកជំនាញកម្ពុជាកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញតាមនេះទេវិធីរាយការណ៍ដល់ខ្ញុំបាទពីចិត្តផលិតផលថ្មីឈុត Jensen ចិញ្ចាចរួមជាមួយឈុត Skin Care របស់ក្រុមហ៊ុន Lavie Cosmetic <coughs> Co LTD បច្ចេកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ជាបានមុខជំជួយឲ្យផ្ទៃមុខពីស្រអាប់ឡើងពណ៌ស៊ីចម្ពូប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្រស់ស្អាតគំពេញជាមួយក្រុមហ៊ុន Lavie និងធ្វើឲ្យលោកអ្នកស្អាតជា neuron ទូរស័ព្ទលេខ077 744 007 096 66 68 149ព័ត៌មានជាតិសកម្មភាពក្រុមឈួយលៀដឹកតើប្រទេសវៀតណាមបំផ្លាញតែ ទាំងធនធានជុលផលរួមទាំងផ្លៅខណលសកម្មភាពក្រុមឈួយអូលៀសនៅបង់តូលេសាប រួចដឹកជំជូនតាមមេសូបាយកណូតទៅកំពង់ដោដើម្បីច្រកចូលការមលើកឡើងរថយន្តចំណុះពីតោនកន្លះនិង5តោនរួចជំជូនបន្តទៅលើកដាក់រថយន្តប្រភេទវេអងផ្លូវ5និងផ្លូវ6ពោះទៅប្រទេសវៀតណាមនេះប այ ងតាមប្រពုហ្នានានាពីប្រជាពលរដ្ឋនៅស្រុកកកខេត្តពោធិ៍សាត់ដែលបញ្ហានេះគេសង្កេតឃើញថាបណ្ដាលឲ្យរោងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ធនធានជលផលនៅបឹងទន្លេសាប រំលងទាំងផ្លើខ្នល់ផងដែរប្រភពព័ត៌មានដដាលបានឲ្យដឹងទៀតថាសកម្មភាពអូសលៀសដោយប្រើកម្លាំងម៉ាស៊ីនរួចដឹកជញ្ជូនមកច្រកចូលការងឡាងរថយន្តដូចបានរៀបរាប់ខាងលើនេះស្ថិតនៅភូមិ4ឃុំកំពង់លួងស្រុកក្រកខខេត្តពោធិ៍សាត់ប្រភពបញ្ជាក់ទៀតថាឈ្មួញប្រមੋទិញលៀសលទៅជាងកន្តុយបារីរួចដឹកជញ្ជូនទៅប្រទេសវៀតណាមនេះត្រូវបានគេស្គាល់ឈ្មោះចែវ៉ាននីតម៉ងនិងឈ្មោះសៀមមានទីលំនៅស្រុកក្រកខតែ ម្ដងបញ្ជាក់ក្រុមឈមួនទាំងអស់នេះពួកគាត់បានជួរថយន្តទំងន់យ៉ៈវ៉ែអងផ្លូវ5និងផ្លូវ6ដែលបានផ្ទុកលាសល្អិតទំងន់ចាប់ពី60ទៅជាង70តោនរួចដឹកចេញពីកន្លែងម្ដុំផ្លូវកលុកកលៀតនៃខុំអលុងឆ្នោតនិងខុំកបាត្រាចស្រុកក្រកកខេត្តពោធិ៍សាត់បន្តដំណើរតាមផ្លូវជាតិលេខ5រួចឆ្ពោះបន្តទៅផ្លូវជាតិលេខ1ឆ្លងកាត់ស្ថានីយ៍ថ្លឹងរថយន្តជាច្រើនកលែងទៅបន្តច្រកទ្វាក្អមសំណោ ផ្សិតប្រៃវែងជាប់ប្រទេសវៀតណាមបញ្ជាបញ្ហានេះអ្នកសារព័ត៌មានយើងកំពុងតាមអង្កេតរោគអ្នករត់ការផ្លូវផ្សិតអ្វីក៏អាចធ្វើទៅបានគណៈក្រុមធ្វើអាជីវកម្មអូលៀដឹកជញ្ជូនលៀសល្អិតៗដែលច្បាប់ស្តីពីจุលផលហាមឃាត់ដាច់ខាតក្នុងការនិសាទប៉ុន្តែក្រុមមានរទ្ធិយន្តស៊ីឈ្នួលដឹកជញ្ជូននឹងថែកែប្រម៉ូទិញលៀសនៅច្រកទ្វារខ្អមសំណរជាជនជាតិវៀតណាមមានដម្រុយខ្លះៗដែរប្រព័ន្ធដដាលបញ្ជាបញ្ថាំថាទោះបី ជាយ៉ាងណាក្តីគេបានស្គាល់ច្បាស់លាស់រួចហើយដូចជាឈ្មោះចែវ៉ានីតមងនិងឈ្មោះសៀមចំណែកចែវ៉ានីនេះស្ថាប័នមានសមាជិកពាក់ព័ន្ធធ្វើការបង្រក្រាបនោះបង្រក្រាបឃើញតែពីនៃអន្តរការរហូតពុំដែរឃើញស្ថាប័នជំនាញដែលមានទាំងផ្នែកជាតិទាំងលើគោកនិងលើផ្ទៃទឹកបឹងទន្លេសាបអនុវត្តច្បាប់សោះដូចនេះការបង្រក្រាបញឹកញាប់ដែរនិងធ្វើការពីនៃរហូតបែបនេះគ្មាននីតិវិធី ឬពពាន់ករណីខែលើនៃផ្នែករដ្ឋបាលជលផលក្រកក្រកកបានឲ្យដឹងតាមទូរសាពនារាសៀថ្ងៃសុក្រទី2ខែកុម្ភៈឆ្នាំ2024នេះថាលោកទទួលបានប័ណ្ណបញ្ជាពីធ្នាក់លើឲ្យកំពុងធ្វើការដោយអនុវត្តបានកណ្ដូតដឹកលេះចំនួន3គ្រឿងឲ្យចាក់ចូលទឹកបឹងទន្លេកន្លែងអភិរក្សវិញហើយចំណែកលោកហើយធូរ៉ាប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់នឹងនេសាទខេត្តពោធិ៍សាត់រាសាព័ត៌មានយើងទទួលបាន ប្រព័ន្ធ Telegram មានការឆ្លើយតបរីកាពីខ្ញុំបាទសុផាផ្ទះវត្តកូមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតុទឹកម៉ាសានិងមានរៀបចំការប្រកួតអាហារពិសេសសម្រាប់គូស្វាំបីប្រជាថ្មីក្រេបទឹកខ្មុំទទួលទានស្រាសម្បាញនារថ្ងៃព្រះលិចនៅវាលស្ដែងបដិសន្តារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកូក្រុងខេត្តបាត់ដំបង លេខទរសាប់01755377ព័ត៌មានអន្តរជាតិអតីតនាយករដ្ឋមន្ត្រីណាចិបរាសាក់ទទួលបានការសម្្រាទុសពែកកណាលសារព័ត៌មានរយទ័រនាថ្ងៃសុក្រទី2ខែកុម្ភៈឆ្នាំ2024បានផ្សាយថាក្រមព្រឹក្សាលើកលែងទោនៃប្រទេសម៉ាឡេស៊ីនាថ្ងៃសុក្របានប្រកាសពីសេចក្តីសម្រេចកាត់បន្ធូយពែកកណាលនៅរយៈពេចជាប់ពន្ធនាគាររបស់អតីតនាយករដ្ឋមន្ត្រីលោកណាចិបរាសាក់ដែលមានទោសពីបទប្រព្រឹត្តអំពើពុរលួយនិងលាងលួយកខ្វក់ ពាន់រឿងអាស្រ័យមូនិធិរដ្ឋ1 MDB ក្រុមប្រឹក្សាខាងលើដែលមានព្រះមហាក្សត្រម៉ាឡេស៊ីកងជាប្រធានបាននិយាយក្នុងសេចក្តីថ្លែងការណ៍ថាលោកណាចិបដែលឥឡូវមានវ័យ70ឆ្នាំនឹងកំពុងអនុវត្តច្បាប់ពន្ធធនាគាររយៈពេល12ឆ្នាំនិងត្រូវលើកលែងឲ្យមានសេរីភាពនៅខែសីហាឆ្នាំ2028ហើយប្រាក់ពិន័យលើរុកលោកត្រូវបានកាត់បន្ថយមកនៅត្រឹម50លៀនរីងហ្គីតខណៈការពីមុនគឺ210លៀនរីង យ៉ាងណាមិញມັນមានការបញ្ជាក់មូលហេតុនៅពីក្រោយការស្រាវជ្រាវចិត្តបន្ធូរមិនថយទូនីឡាយលោកណាចិបត្រូវបានតឡាការរកឃើញមានទស្សពីប័ត្រប្រព្រឹត្តអង្គើពរលួយពែព័ន្ធតំណឹងមូនិធិរដ្ឋ WNDB លុយប្រមាណ4.50000ដុល្លារគឺបានបាត់ពីមូនិធិនោះហើយជាង1000ដុល្លារត្រូវបានផ្ទេចូលទៅតាមកំណេយនៃដែលមានតំណែងតំណងជាមួយលោកណាចិបលោកណាចិបរាស័កបានស្នើសុំការលើកលែងទស្សពីព្រះមហាក្សត្រម៉ាឡេស៊ីកាលពីខែសីហា ឆ្នាំ2022គឺព្រៀមព្រៀមក្រៅតឡាកាកម្ពុជាសម្រាប់តម្កល់សាលក្រមកាត់ទោសរុក ਲੋ កឲ្យនៅដដាលជាហេតុនាំឲ្យលោកណាចិបមានឈ្មោះជានាយករដ្ឋមន្ត្រីម៉ាឡេស៊ីដំបងបំផត់ក្នុងប្រវត្តិសាស្ត្រដែលត្រូវជាប់ពន្ធនាគារលោកណាចិបក៏នៅជាប់ពាក់ព័ន្ធការចោទប្រកាន់មួយចំនួនទៀត តាកតងនឹង1 MDB ផងដែររាយការណ៍ដល់ខ្ញុំបាទពិសេសស្នាដៃនារីខ្មែរសាឡនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានអន្តរជាតិកូរ៉េខាងជើងបាញ់សាលបោកមីស៊ីលអន្តរទ្វីប4លើកក្នុងមួយសប្តាហ៍កូរ៉េខាងជើងបានបង្កើនសមត្ថភាពសភវតខណៈដែលពិភពលោកកំពុងប្រឈមមុខតានតឹងនៅតំបន់ជាច្រើនកាលពីថ្ងៃទី2ខែគុំពែអាកាសយានសេណាសិកាចម្រោះរបស់កូរ៉េខាងត្បូង JCS បាននិយាយថាកូរ៉េខាងជើងបានបាញ់បង្ក កម្ជុជគ្រូចគ្រូសជាច្រើននេះជាការបាញ់បង្ហោះកម្ជុជលើកទី4នៅឆ្នាំនេះទីភ្នាក់ងារព័ត៌មានកណ្ដាលរបស់កូរ៉េខាងជើង KCNA បានរាយការណ៍ថាប្រទេសកូរ៉េខាងជើងបានធ្វើសកម្មយុទ្ធបាញ់មីស៊ីល គ្រោះយុទ្ធសាស្រ្ត Versal 2នៅឆ្នេរសម្បត្តិភាគខាងលិចនៃប្រទេស CCS បានរកឃើញការបាញ់បង្ហោះនៅម៉ោងប្រហែល11ម៉ោងក្នុងតំបន់ Vescourt ប៉ុន្តែมันបានបញ្ជាក់ពីចំនួនមីស៊ីលដែលបានបាញ់នៅក្នុងពេលនេះហើយនៅក្នុងសេចក្តីប្រកាសព័ត៌មាន CCS បានបញ្ជាក់ថាយោធាគំងសម្រប់សម្រួលយ៉ាងជិតស្និទ្ធជាមួយสหรัฐអាមេរិកដើម្បីតាមដានស្ថានភាពការបាញ់បង្ហោះចុងក្រោយនេះធ្វើឡើងតែ3ថ្ងៃ នៅបន្តពីកូរ៉េខាងជើងបានធ្វើការសាលបងកម្ចួយ Cruise Strategy Vassal 2កន្លងមកការពីថ្ងៃទី24ខែមករាកូរ៉េខាងជើងបានបាញ់សាលបងកម្ចួយ Hull Vassal 3 to 1ជាច្រើនគ្រាប់ជាលើកដំបូងបន្ទាប់មកនៅថ្ងៃទី25ខែមករាប្រទេសនេះបានសាលបងកម្ចួយ Cruise ដែលបាញ់ចាញ់ពីនាវាមួយទឹកនៅសមុទ្រខាងកើត ហើយបានប្រកាសថាវាជាមីស៊ីល FolvaSol 331ដែលទំនាញបាននិយាយថាកំជួយមីស៊ីលដែលបាញ់ចេញពីនីវមួយទឹកពិបាកនឹងរកឃើញនិងបាញ់ទម្លាក់ឲ្យមានសមត្ថភាពវាយប្រហារយ៉ាងចាក់លាក់រីកាដោយខ្ញុំបាទកុលសជីតតាមបីទទួលបានព័ត៌មានថ្មីថ្មីចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទល់ទៅកម្មទូរសាពដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកូ Triangle New នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និង លើ Play Store สําหรับទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច